សាជីវកម្មប្រេងនិងឧស្ម័ននៅឈូងសមុទ្រចិនកាលពីថ្ងៃអាទិត្យបានប្រកាសថាខ្លួនបានបញ្ចប់ការដំឡើងនិងការកែលម្អឧបករណ៍ដំឡើងដាច់ថែបក្រោមទឹកដំបូងគេបង្អស់របស់ប្រទេសនិងបំពង់ឆ្លងកាត់យ៉ាងតឹងរឹងដំបូងបំផុតដែលបង្ហាញពីប្រទេសចិនបានធ្វើឲ្យមានលទ្ធផលបច្ចេកទេសសំខាន់ៗក្នុងការធ្វើអាជីវកម្មឧស្ម័នទឹកជ្រៅ SCO គឺជាការរួមបញ្ចូលគ្នានៃបំពង់បង្ហូរក្រោមដីនិងទឹកដែលមានចុងទាបភ្ជាប់ទៅនឹងកន្លែងផលិតទៅនឹងតំបន់រងនិងចុងខាងលើភ្ជាប់ទៅនឹងប្រព័ន្ធផលិតកម្ម ICO ក៏ជាបណ្ដាញចែកចាយដ៏សំខាន់សម្រាប់ប្រព័ន្ធផលិតប្រេងនិងឧស្ម័ននៅឯនាយសមុទ្រផងដែរដោយសារតែតម្រូវការខ្ពស់នៃអត្រាគុណវុឌ្ឍផ្សារដែកនិងការលំបាកក្នុងការដំឡើងបច្ចេកវិទ្យាសម្រាប់ការសាងសង់បំពង់បង្ហូរប្រេងប្រភេទនេះតែងតែត្រូវបានកាន់កាប់ដោយក្រុមហ៊ុនបរទេសលោកយូសៀកាងអ្នកគ្រប់គ្រងទូទៅនៃគម្រោងប្រេងសមុទ្រជ្រៅទី1បាននិយាយថាការអភិវឌ្ឍដ៏ឯករាជ្យនៅប្រព័ន្ធបច្ចេកវិទ្យាមុននឹងការដាក់និងភ្ជាប់នៃបំពង់នៅបាតសមុទ្រជ្រៅបំផុតដែលបំពេញកម្លាតនៅក្នុងការអភិវឌ្ឍឧស្សាហកម្មប្រេងក្នុងសមុទ្រ300ម៉ែត្រក្រោមនីវ៉ូទឹកសមុទ្រត្រូវបានគេចាត់ទុកថាជាទឹកជ្រៅហើយ 1,500 ម៉ែត្រត្រូវបានគេស្គាល់ថាជាទឹកជ្រៅជ្រុលដោយសារតែបរិស្ថាននាវាមួយទឹកស្មុគស្មាញនិងអាចផ្លាស់ប្ដូរបានការស្ថាបនាបំពង់បង្ហូរក្រោមទឹកជ្រុលគឺជាបញ្ហាប្រឈមដ៏ធំមួយដែលមានតម្រូវការយ៉ាងតឹងរ៉ឹងលើគុណភាពនិងទំហំនៃបំពង់